con đó lên lún tiếp khẽ tiếp ơi mình nè khó có bôi bà sôi rong cha mới thanh nè thử một đi mơ mẹ thằng bay nghe là tao chết men tao sôi được bay con tao sôi được bay con đấy ngang nhé chuyện mình chết lời áp chiếu mà chạm thôi nè em mong tay á ok mẹ con mò sao sầm nam mà nhặt cao mùi cao thế như cao được thế ấy cao như thế ấy cao con áo tuôn cho lên đấy mày vào buông mày đo lên con trăng cao mình tí con cặp tí nang ba nang ngày tao không phải tập cùi cái nào hello ba cho dương tí chết dương từ đó buông để xong thang của ta lên con này này đang bắt đang thời nè tôi thoáng anhจะbắt về đường lấy mấy bốc tập lời chuyện lấy sai số buồn với bốc cái năng này ok bom bom đọc này là đi nhom bát cùng lừa dốn tại các công thương na tới căn tại đây nó xa chỉ một đừng mà chấp bay rút tiết tại cái đọc này các công lừa play trên lịch sai 42 បន្តដំណើរដើម្បីទៅកាន់ដីនំសាហើយអូខេបងប្អូនអរគុណឥឡូវនេះពួកខ្ញុំមកដល់9ដំរីហើយដើម្បីធ្វើទៅកាន់ទឹកដីនំសាហើយឥឡូវវាយើងឈប់សិនហើយដើម្បីទិញសម្ភារៈអុបចុកមួយចំនួនដល់មកយើងទិញខ្លះឥឡូវយើងទិញទឹកសុទ្ធទិញមីទឹកសុទ្ធមីហើយយើងទិញអំបិលតែបើអត់មានហូបមានអំបិលគឺសមុទ្រទេគឺសមុទ្រđây mày mấy tục chơi lo trong phơi ơi trong phơi ba mày đi chế cái múa mày đi chế trong phơi ba trong phơi làm mía không làm mía đi rồi mày ra đóបងប្អូនអ្នកនេះឥឡូវនេះបន្ទាប់ពីយើងបានចាក់ចេញពីរង្វង់មូលដំរីយើងធ្វើដំណើរតាមផ្លូវរយៈកងជើងពេលនេះយើងបានធ្វើដំណើរមកដល់ពាក់កណ្ដាលផ្លូវឥឡូវម៉ោង8ជាងហើយឥឡូវនេះយើងមកស្រស់ស្រូបអាហារពេលព្រឹកតែតាមផ្លូវតែម្ដងអាហារយើងពីខ្ចប់មកមានគេមានហ្នឹងអីនេះសាច់គោងៀតជ្រូកញៀនបាយចេកបុកបាទបុកព្រឹកជ័យអូខេតោះសូមស្រស់ស្រូបអាហារពេលព្រឹកជាមួយពួកយើងអរគ្នាអូខេបាទសូមជម្រាបសួរប្រូហើយចយអត់ចាញ់ចយមកអើយអត់ដែរស៊ីសុបគោមកនេះជីមកដែរស៊ីសុបគោមកចាំបងទៅមកក្រុមទៀតអូខេឥឡូវពួកគាត់កំពុងតែរៀបចំសម្ភារៈរបស់យើងដើម្បីជួយការយួរឡើងទៅនំសានេះមិនចេះចាស់ជើងយូរចាស់តែក្មេងៗហ្នឹងមិនឡើងពេញបឹបហ៎អូយនេះយើងមេប៉មកហង3អត់មានហងលេហង3ក៏ទៅយ៉ាងមើលខ្ញាក់យ៉ាយីលើត្រូវប្រាប់ថាខ្ញុំអាចធ្វើបានខ្ញុំអាច
phơ ba bong mày không kia hất hẹ thế đã cho cô Jun cho mà nè mà còn sầm đáy không còn sầm đáy nó phun sầm đáy không không sầm đáy chăm mơ pi mong còi nâng về với cả lại sẽ theo rồi mình mới phật tam lần bong đây dòng láng dân này một cái lỗ đạn mà đây đạn lỗ đạn một về dính chli ra dính đá dân hello hello បងប្អូនទាំងគ្នាសួស្តីម្ដងទៀតឥឡូវនេះពួកយើងកំពុងតែធ្វើដំណើរដោយការជិះគោយន្តកំពុងទៅទីតាំងក្នុងផ្សារយេយើងទៅក្នុងផ្សារទៅក្នុងអីទៀតទៅក្នុងកំពើក្នុងព្រះក្នុងបថៅក្នុងចិត្រាវាខុសពីផ្សារក្នុងអូខេបងប្អូនទាំងគ្នារីករាយតាមដានទស្សនាការធ្វើដំណើររបស់ពួកយើងបន្តទៀត Let's go អូខេបងប្អូនអរគ្នាឥឡូវនេះបន្ទាប់ពីជិះគោយន្តហើយឥឡូវយើងដល់វគ្គដើរកាត់ព្រៃម្ដងឥឡូវដើរដោយថ្មើរជើងទៅកាន់ទឹកដីក្នុងផ្សារអូខេឥឡូវអមងសក់ណាក៏បានតែហ្នឹងហើយ Hello សួស្តីបងអត់តាមដើរមុខទៀតលើចាក់លុយផឹកហើយមួយលើកទី1លើកទី1សម្រាប់ខ្ញុំតែខ្ញុំតស៊ូឡើងតដល់តាមមុខនេះអូខេបងប្អូនអរគ្នាឥឡូវនេះពួកខ្ញុំបានមកដល់ដំណាក់កាលទី1ទេគឺដំណាក់កាលចាប់ផ្ដើមទេព្រោះដោយសារតែលើកនេះតាមព័ត៌មានបងប្រាប់មកថាគឺពួកយើងដើរឆ្ងាយជាងមុនដោយសារតែគោយន្តគាត់ពិបាកក្នុងការចូលដោយសារតែខែភ្លៀងខែហ្នឹងទៅពិបាកអញ្ចឹងយើងដើរឆ្ងាយពីជាងពីមុនឆ្ងាយឥឡូវយើងទៅមកដល់កន្លែងលក់ទឹកហូបដំណាក់កាលទី1ហើយនេះខាងបងលើកអវ៉ាន់ឲ្យអូខេចាំរងចាំបន្តទស្សនាដល់អស់នេះទៀតអូខេអរគុណបាទបងប្អូនទាំងគ្នាឥឡូវនេះពួកយើងចាប់ផ្ដើមបន្តដំណើររបស់យើងម្ដងទៀតឲ្យថ្មើរជើងឡើងទៅកាន់ទឹកដីក្នុងផ្សារឥឡូវនេះយើងទើបតែចេញពីដំណាក់កាលចាប់ផ្ដើមទេសូមរីករាយទស្សនាជាបន្តទៀត Let's go ចុកលៀនតើមេចេញនៅកណ្ដាលផ្លូវយើងមកដល់ទៅកាប់ចោលទុកលេងតាមវេទនាហ្នឹងtrời con trai mà con trai mê con đó đây luôn tiếp khéo tiếp thôi thật là hay ở đó ăn bị ven đi hello bông nãy cá thì má nè thì pi à nó thì pi hai trai hơi bò nhiệt trai ơi tao với tên nia nó lớn còn liếc trước lắm tôi lại tắc lỡ
ហើយម្នាក់ខអូខេបងប្អូនអ្នកនេះដល់នេះខ្ញុំមានសេចក្តីណែនាំហើយក៏ជាការពារមួយប្រាប់បងប្អូនដែរមានបំណងចង់ឡើងព្រៃកុំចង់ហាយសូកុំចង់លយចង់កលិបណាជាពិសេសគឺខ្នងផ្សារដើរឆ្ងាយណាស់ព្រោះខ្ញុំមានផុសតាំងជាក់ស្ដែងណាបងប្អូនបងគ្នាមើលតើអីគេនេះបាទខោកបយបាទសួររំចាស់មើលថាណាមានធំនេះខោកបយនេះចកេះមិនធម្មតាចកេះនេះហើយកុំចង់លយឯណាកលិបខោលយរឹបរៀងសង្ហាអីទឹកភ្នែកហើយតែមកគឺទឹកភ្នែកហើយចេះស្រាត់មួយដើររត់គឺលីអូដើរហ្នឹងនេះលៀនណាអូដើរហើយអូខេគាត់ផ្ដាំទៅបងប្អូនកុំចង់លយតែអាណាដែលស្រួលស្រាទុនហើយកុំឲ្យវាស្រូបទឹកណាអរគុណអរគ្នាបងប្អូនអរគ្នាណាមើលទៀតគំរូអូខេបងប្អូនអរគ្នាឥឡូវនេះបន្ទាប់ចេញពីដំណាក់កាលទី2មកឥឡូវយើងបានដើរដល់ទីបានចោតហើយចោតបដាហើយអូខេរីករាយតាមដានទស្សនាទាំងអស់គ្នាបន្តទៀតអូខេដំណាក់កាលនេះពិតជាចោតមែនមិនដែរបងមិនដែរMày xua hả? Khó đó. មិនហើយល្វីក្បាលហើយនៅបន្តចោតទៅមុខទៀតបងប្អូនអូខេបងប្អូនអ្នកនេះឥឡូវនេះខ្ញុំបានឡើងមកដល់កន្លែងមួយដាក់ពាក្យថាពុទ្ធធាំងធម្មមាំងសង្ឃាំងខ្ញុំដឹងថាខ្ញុំអានខុសឬក៏ត្រូវទេព្រោះភាសាភាសាបាលីដល់លោកប្រហែលជាអាចនឹងអានដាច់ប៉ុន្តែខ្ញុំគិតថាពាក្យហ្នឹងអត់ខុសទេអញ្ចឹងពុទ្ធធាំងធម្មមាំងសង្ឃាំងអញ្ចឹងមិនមែនញញឹមទេញញឹមអត់កើតទេអស់សឿចង់បាយកង់ទៅហើយសំខាន់ពេលតឡើងមកផ្លូវចោតនេះគឺខុសទៀតមកច្រឡំផ្លូវចោតដូចគ្នាហើយគឺផ្លូវហ្នឹងគឺគេធ្វើអង្តែនទេដល់ពេលឡើងខុសហើយតែចុះមកវិញហើយឡើងមកដល់ទីនេះទើចង់បាយកង់ហើយបងប្អូនអើយអូខេតាមដានទស្សនាវីដេអូខ្ញុំបន្តទៀតអរគុណតាមដានចូលនេះបងសួស្ដីបង Hello មិនដែរអារម្មណ៍ អត់អីទេដូចបែកផោងខ្លះៗ តែពាក្យមិញគេអានថាម៉េចពាក្យមិញ ពុទ្ធធាំងសង្ខាំងអរហង្គ មែនទេអីសង្ខាំងតា ពុទ្ធធាំងធម្មមាំង មែនសង្ខាំងប្រែថាម៉េចវិញ ប្រែថាសក់អ្នកណាក៏បានលើ ហើយសំខាន់ខ្ញុំឆ្ងល់ទេខ្ញុំចង់សួរចេះថាប្រកាសខ្លួនមក5ដងហើយមែនទេ5ដងហើយមេ 3 ដង 3ដងហើយខ្ញុំសួរថាហេតុអីមកឲ្យច្រឡំផ្លូវទៀត យើងយកបទពិសោធន៍អ្នកមកថ្មីយើងតេស្តសមត្ថភាពណា មិញតេស្តមិញតេស្ត ភាពឡើងទៅដើមមកជុំនេះមិនទាន់ទៀតជើងនេះ ធ្វើច្រឡំចឹងមិញ តេស្តសាច់ដុំថាតើយើងអាចឡើងនោះបានយើងឡើងនេះបានឡើងបានណា អូខេប្រសាសន៍របស់បងពិតជាមានន័យសំហេតុសំផល អូបងហូបបាយនៅណាហូបតាន់បានហ្នឹង អត់ទេឡើង PKM ហើយបងឡើង PKM ហើយ PKM ទៀត PM ហើយបង PM ហើយសុំឡើងទីបងសុំសៀត្រូវតតស៊ូ Xua tiệt. អូខេបងប្អូនចង់ប្រាប់ថានេះ7បុកជ័យនេះមួយងៀតកបីអើយទៅជាតិនោះជាតិអើយអស់កំណាំងកណ្ដងសាឥឡូវគាត់ដល់ឡើងញ៉ាំទេបើតែខ្ញុំប្រាប់ថាជាតិណា ខ្ញុំមានបាយទៀត Ê, bay đuổi về បា đây. ច់មាត់ទេអូជាតិណាបងប្អូនអើយជាតិណា Đó có. អូយខ្ញុំផ្ដាំថាមកក្នុងផ្សារទៅរបស់ជូចឹងដាក់អារម្មណ៍ហ្មងបាទកែម1ក៏បានបដិញក៏បានបានបុកទៅចិត្ត Mưa mọt hầu đấy. Lấy thằng mọt á. Thằng mục đi mốt. មែនសំដែងណាតែជាតិមែន Mà chu. Đó có. Nhỏ miếng ban chu kế này. Ban chu rồi. Thò ta kia nè. Vinh mục អូខេបងប្អូនម៉ែបងបងជាតស៊ូបានទេ មានចម្រើស តស៊ូឬបាយកង់ មានចម្រើស តស៊ូឬបាយកង់ ស៊ូគឺខ្ញុំអាចធ្វើបាទខ្ញុំចង់ប្រាប់បងប្អូនថា Bao mà này. ខ្ញុំអាចធ្វើបាន មក ខ្ញុំធ្វើបានហើយ Làm bao. ខ្ញុំមកដល់ក្នុងផ្សារហើយ 3អន់ចង់អត់ ផ្សារសំភារៈខ្ញុំទេនេះធ្ងន់ពេក អន់ចង់នៅ អត់ឈាន10គីឡូទេបាទចង់ប្រាប់បងប្អូនថាអស់ខ្យល់អស់លីងហ្មងតែខ្ញុំអត់បែកកង់ទេ
ខ្ញុំធៀងសុចត្រាខ្ញុំអាចធ្វើបានទីបំផុតខ្ញុំមកដល់ទឹកដីក្នុងផ្សាយបងប្អូនទេសភាពសំខាន់អត់បាយកង់ទេអូខេជួបគ្នាក្នុងវីដេអូបន្តទៀត đem cô làm bài អូបងប្អូនមន់បាយហើយបងប្អូនអូតំណងណាតំណងណាឡើងលឿងចិត្តមន់សែ Lấy sao tiền nào. cùng cặp lên rồi nãy cái mạng thật vô tắc mà tắc đi này ok lại cho ông thời gian cặp mòn hay là nắng bao nhiêu ngáo chính thể nhận mau đây là lương mòn mới tìm thấy không đấy mòn tìm thấy đây mòn tìm thấy hai cái đau đại mòn đấy ngáo trúng ôi là chủ tiệt thấy steak tiệt tiệt đỏ cò mà play mình form ra tình chừng tình như đây cảm ơn được mà đạm mùi mình ok lấy chứ nhập đam chứ coi như tay ôi tinh bà trong phơi clip vang bà trong phơi clip vang kiên vang này cái này đấy clip món đó về chơi chặt ta chốt to máu chuyện chặt ta chốt hãy dừng cố hãy dừng chặt lan được lớn có tiếng ngọt gì à bởi vì ok là đặt nó pi liên tàu tao cố rồi cọp cơ lúc đây ok lấy bài cho này bài lúc đây lúc mới 34 chọn đây ba là game mình té lên cái khoa cái đai này ok lấy trong thấy lưu ấy ngay nhé à ngay cái bờ thơ luôn này ghê rồi đấy biết sao không đặt đây quá đặt thì cho thì cho ăn còn ok kia còn và khóp đến trong bọc kho cái bom bom nào này lấy mà hộp tim môi bò chương cha cái đai sạch món ăn đi ro này ô mùi không à em không anh ấy bài pin nè bài ngày trăng mong mà mong muối ôi hồi chục nó nè mày đây chia đấy chưa ok là dương chụp hộp tivi bảo dương wow nào chị mòn ấy chị ngầm ngay rồi ruộng mòn đó nhưng mà pi Arabic Saudit Ascom hộp nâng Bạn đua hả? Đua hả? mà bây giờ phải bán phải mặt viết tập cái này rồi anh em cũng giật ca cái chuyện này tục mày đây vô ấy không đặt mặn mới mà nữa chuyện mình chết lời ắt chiếu mà lên thơ ai lấy em đúng không đây là phải cho lá này cho mà chạm rồi pro đó ok lấy cho làm hành nịch đấy nè steak dụng nâng vâng ta mót ta bỏ cái bò lấy bông chơi
ละสเต็กส สเต็กมั้ง เนี่ย món này em món tay bằng tay cái đấy ai cụt nó sẽ nhé ô này nè heo o hai chục nia tôi bay nhắm này hộ ok mà bón theo nia nhiệt ti steak sako ôi mà pray phải steak chiêu rồi dạo đi anh em thấy bay sân bay sân buồn nè mua cho má nó phèm nè nó chắc này phèm nè một má nổi chứ ok thì món má em ok bông con trong thứ à giống cho anh đấy con mà bắt pizza ô ủa trong cho anh mẹ trong cho anh này nàng ăn đi ô đây em này này em ở đây lấy tích từ ở đây ô đây man thằng man qua trên bỏng trên đá bập lương nó mình thoát ngựa đậu không này hiệp trong lại đấy ăn phải hiệp trong phải thoát một khơi cái nhé thoát đây như thấy xa đó thấy pin đây à thoát con han này hay chăm vô một con tinh ạ thì ra lên đi mất mười một gì mất à một chiếc nó đâu là vô mười mất tin khảo mà lớn lặng lên đi mất nè cái chém ăn đi mất ô à chém à mình sao bia thôi là chăm hỗ thao cả bạn hộp mà vẽ đi vẽ cho chậm đây hả ok mong muốn đọc này là niềm mong bẩm bày chiêng hay bộ dương cật tha nâng riêng trong kế ngay bộ sa tại làng mò cứ hot clam and ten bộ sa những đa lướt bị thoa mà đai bộ sa tại khang ok dạ cung khang hạ cốm khang bong này có bài cô giống cứ mình ai châu mà chơi chân những đa đập lô mà đo mỏm đo tin đi hay plei lồng bạc làng mình tên khai bộ sa chân dương ở hot phong hay là bộ dương từ ngày sáng dương từ tiền lại nước nấm non xa cho như thế nước màu buôn trên vì tin đi nằm bay từ nông non xa ok xong đi tu sàn ởนี้hai bênนี้xong good night bye bye mau má nó mau mà này mình mau em mình này cả một bay 20 nè idol mới idol lên á idol giờ chụp anh quay thật chính xác đó chụp anh thôi mình tập mấy nè chụp mình tập à mấy này lướt cô mình tập không on đây cô mình tập tia bay là về nó sao pi là về pi là về mà là về nó sao chua tôm một cái là đây play cô mình tập ở đây play lên ok xin đây bong đọc này là đây phụ dươngนี่เป็นปรักนี้พายจะมาบูนให้ผู้ยังกับปงแต่ปลายแต่ขนมเราเห็นไม่ทอดยกแต่เพียบเป็ดไงเรียโอเคตอมจุพินในตีนดูออกเนี้ยฮัลโหลไอ้ตาหน้าน้องซา เจ้าขนมใส่แต่ขนมสระ thay dương đào tới chiếc nón xa โอเค tại mà mong ở lá โอเคมองกันเลยจะเบิดไงเรียมองมาmỗi chương sống chương không bóng bồn này mượt tiện lại là mình tiện tề โอเคบองแล้วกันนะเป็นที่มองบนสายสมตียังบานลายมาดอจุดกระปูพนมตองสระเลยไม่ได้ไหมรำไม่ได้โอเคหันบอแม่บ้องหันบอ
ពោះចោតពេកហ៎ សល់ហើយ អាគុំគ្រូមានទឹកពេក អត់ចេះអត់ខ្ញុំស្វាងចេះ មែនអូនហត់ទេហត់ចោតពេកលោកភ្លើងប្លំនេះគឺអ្នកមកឡើងមកពីតាមក្រោយពួកឡើងមកបងប្អូនពេលនេះគឺបីអប់តិចខ្លាំងមែនទែននៅលើកំពូលភ្នំក្នុងផ្សារនេះទោះបីសិនអាប់តែម្ដង ដល់គ្នាឥឡូវនេះម៉ោង 6:45 នាទីហើយនៅលើកំពូលភ្នំក្នុងតាប៉ុន្តែអាកាសធាតុនៅតែបន្តបែកអាប់ជាខ្លាំងមែនតើឡើងល្ងាឥឡូវនេះពួកខ្ញុំនឹងពីការឆុងមីហូបមួយកាហ្វេដើម្បីកម្ដៅសិនអត់បានទេនិយាយណាបានទេហើយអត់ដល់ព្រះអាទិត្យរះហើយលិចបាំងបោកបាំងអាប់ខ្លាំងមែនតើអស់បងប្អូនលោកគ្រូមាននៅលើថ្មផងឈរផងអង្គុយផង Hello everyone Hello ឆ្ងាញ់អើយជាអើយជាខ្លាំងហើយដល់តៃម៉ែបង em là nó bọc em này choបងប្អូនចំហាយបបឲ្យបងប្អូនឃើញកំប៉ាមែនបងបើបងប្អូនឡើងស្អាតទៀតហ៎ អូខេបងប្អូនអរគ្នាឥឡូវបងប្អូនស្គាល់សត្វនេះនេះខ្ញុំអត់ស្គាល់ទេវាដូចជាមិនចលែនទេពូចលែនណាក្បាលលេងតម៉ែងម៉ែងអញ្ចឹងតើបងប្អូនស្គាល់ទេថាវាជាសត្វអីដែរបងប្អូនស្គាល់ជួយខមមិនប្រាប់ផងអរគុណ
trời cà phê đó cà phê em cà phê bàបងប្អូនណាមិនមែនមកសម្ដែងកត់បាទ pre wedding ជាមួយនឹងទៀក pre wedding ជាមួយទៀកបាទលោបងប្អូននេះក៏ប្រកែប្រកាន់អីបាទណាបាទមករោងហ្នឹងទេមករោងហ្នឹងទេលេងមកហើយ ក្នុងផ្សារខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំជាអ្នកជំនួញបីក្មេងខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំមានគំនិតในការធ្វើ business នៅលើទឹកដីក្នុងផ្សារនេះយើងត្រូវធ្វើកត្រកណាកត្រករត់តែកាប់រងរកពីលើទៅក្រោមលើបងប្អូនគាត់មានចំណូលខ្ពស់គាត់ចង់ចាយលុយតែមិនអោយអស់កម្លាំងហត់នឿយគាត់ជិះកត្រករត់នេះបានឡើងចុះបានហើយបងប្អូនតែគាត់ចង់ challenge គាត់ប្រើកម្លាំងគាត់តាមឲ្យធ្វើវីដេអូធ្វើអីគាត់អាចដើរឡើងក៏បានណាអត់រើសទេចាប់ខ្ញុំអត់រើសបងប្អូនបាទហើយខ្ញុំនឹងដាក់បាទមានជាសួនបន្ថែមហើយខ្ញុំដាក់ជា KTV ខ្ញុំដាក់ជា club បាទខ្ញុំធ្វើទាំងអស់បងទាំងអស់កម្រងខ្ញុំធំបងប្អូនបងធំចឹងបងប្អូនកុំភ្លេចចូលរួមបាទជួយ like ជួយ share បងប្អូនបាទជួយ share ហើយបងប្អូនតែ like ហើយ share ច្រើនជាងគេខ្ញុំនឹងចាត់ឆ្នោតជឿសងសំណាងបាទឈ្នះកោតមួយក ោតធ្វើយកកោតធ្វើអី កោត យកទៅធ្វើអីកោត អូតែសារគាត់ដើរឡើងទៅហត់ពេកផឹកនេះពេកទៅគាត់ថាចាស់ចឹងជុំកោតមួយទុកជាអនុស្សាវរីយ៍ចឹងបងប្អូនកុំភ្លេចណាជួយគ្រប់គ្រងការធ្វើជំនួយរបស់ខ្ញុំមិនស្រួលអាចពូនអីលក់លក់លក់លក្ខណៈជាបកីបងប្អូនបកីពុះបាទលក់ជាបកីអត់ទេលក់ជាបកី ពុះនោះពុះនោះហ៎ ពុះអាហ្នឹងជាប់គុក គុក ពុះជាប់គុកអត់ការទេលក់ជាបកីបងប្អូនចង់ទិញ 2-3 បកីដើម្បីតែស្វាត់ចិត្តដីក្នុងផ្សារបងប្អូនអាចចាក់តមកខ្ញុំបាទព្រោះបងប្អូនពេញចិត្តព្រោះបងមិនមកដល់បងប្អូនអាចទិញជាដីខ្ញុំយកទៅហិតនៅផ្ទះក៏បានដែរតែស្គាល់ជាតិក្នុងផ្សារបងប្អូន បាទអរគុណ អរគុណច្រើនបងប្អូន ជំរាបលាវាសួរ ជម្រាបអូនបាទបងបាទអាកូនអាវបងអាវពូខ្ញុំមកលឿនអាវមកអាវពូអាវមកដោះលឿនបងហាំងលើក្បាត់កលឿនចេះពាក់លេងអើទៀតមកដាវអស់អើក៏អើមកគេមកដាវអស់លឿនមិនឆ្នាំងបែកមុខទៅលេងបងទៅលេងបាទមានលេងសើចឯងតាបងបាត់មួយទឹកមិញសោះដល់កមិញសម័យនេះឃើញដាក់ចោលមកបោះចោលឯងស្មានបកាដីទៅពីណាមកបងមកអីបោះចោលលឿនសាក់ខោអើបាទអូខេសួស្តីបងរតនា បាទសួស្តី បាទឥឡូវថ្ងៃត្រង់នេះយើងញ៉ាំអាហារថ្ងៃត្រង់មុនចាក់ចេញពីទឹកដីខ្នងផ្សារតើយើងមានម្ហូបឲ្យញ៉ាំខ្លះបង បាទមុខទី1គឺស្ងោរជ្រក់មាន់ អូខេជ្រក់មាន់ តបមកទៀតឆាងាំងៅមាន់ អូខេចាំមិនចុះកដានេះ បាយស បាយសអូបាយសខ្លោចទៀត បាយខ្លោច ខ្លោចទៀតអូខេ អរគុណដល់ញ៉ាំមកគ្នាតោះបងប្អូនញ៉ាំអរគ្នា អូខេបងប្អូនទាំងអស់គ្នានៅពេលនេះគឺជាពេលវេលាដែលយើងត្រូវបានបញ្ចប់ការសម្រាប់បោះតង់រយៈពេលមួយយប់ពីរថ្ងៃរបស់យើងនៅទឹកដីខ្នងផ្សារខេត្តកំពង់ស្ពឺពេលនេះពួកយើងនឹងត្រៀមធ្វើការចុះទៅក្រោមវិញហើយនឹងសូមអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូននឹងជួយគាំទ្រ channel របស់ខ្ញុំបាទដែលជួយ like និង subscribe ផងអរគុណទាំងអស់គ្នាបាយបាយយេទឹកដីខ្មែរប្រែថាសវណ្ណភូមិខ្មែរគ្រប់ភូមិរមណីយ៉ាងស្ថានរៀងដរាបតមកតាំងពីបុរាណព្រះមហាក្សត្រយើងក្រុមក្រងដែនដីទឹកដីខ្មែរប្រែថាសវណ្ណភូមិខ្មែរគ្រប់ភូមិរមណីយ៉ាងស្ថានរៀងដរាបតមកតាំងពីបុរាណព្រះមហាក្សត្រយើងក្រុមក្រងដែនដីថ្ងៃមួយមានសត្រូវបន្ទុសារាយ
ម៉ែគ្រប់កាយរួមគ្នាបដូរជីវីសឹកសង្គ្រាមឈាមស្រក់រើប្រត់តាពី